ឈ្មោះស្មាតសូមជំរាបសួរសូមស្វាគមន៍មកកាន់ page smartnode.com អឺខ្ញុំមានថ្ងៃនេះខ្ញុំចង់និយាយអំពីតកតងទៅនឹង goal មានន័យថាជា goal ដៅមនុស្សម្នាក់ម្នាក់គួរតែមាន goal ដៅសម្រាប់ជីវិតដែលអង់គ្លេសហៅថាអ្នកគួរតែមានក្តីសុបិន If you don't have a dream how can you make your dream come true that is ញោមវាជាថាបើខ្ញុំជាយើងអត់មានក្តីសុបិនថាយើងនឹងខ្លាចជាអ្វីមួយតើយើងអាចខ្លាចតើយើងអាចធ្វើឲ្យអាសុបិនហ្នឹងជាការពិតបានដោយរបៀបណាព្រោះយើងអត់មានក្តីសុបិនហ្នឹងអញ្ចឹងបានខ្ញុំសូមលើកនិយាយខ្ញុំមិនដឹងថាអ្នកមានក្តីសុបិនហើយនៅបើអ្នកមានក្តីសុបិនហើយអូខេ go ahead មានន័យថាទៅមុខទៀតអូខេប្រឹងប្រែងដើម្បីគោលដៅរបស់អ្នកបើតែបើអ្នកអត់ទាន់មានអ្នកគួរតែស្វែងរកមួយដាក់សម្រាប់ជីវិតរបស់អ្នកហេតុអីហេតុអីបានយើងចាំបាច់កំណត់គោលដៅអឺខ្ញុំមិនដឹងថាអ្នកចូលចិត្តធ្វើអីសប្បាយចិត្តនឹងធ្វើវាឬអត់ទេខ្ញុំអត់ដឹងខ្ញុំគ្រាន់តែជាបទពិសោធន៍របស់ខ្ញុំតាំងនិយាយថាដូចយើងចូលចិត្តញ៉ាំអ្នកខ្លះក៏ចូលចិត្តពិសាកាហ្វេអញ្ចឹងណាចូលចិត្តពិសាកាហ្វេអញ្ចឹងកាលណាគាត់បានហូបកាហ្វេរសជាតិកាហ្វេតាំងនិយាយថារសជាតិកាហ្វេគាត់ថាគាត់ពេញចិត្តតែម្ដងគាត់ពេញចិត្តតែម្ដងពេញចិត្តនឹងកាហ្វេដែលគាត់ញ៉ាំនេះហើយគឺតាំងនិយាយថាសុបាយរីករាយ goal ក៏ដូចគ្នាប៉ុន្តែពេលខ្លះកាហ្វេរបស់គាត់ក៏ហូបទៅអូលវិញក៏ធ្វើមុខជ្រឿអញ្ចឹងអញ្ចឹងមានន័យថាគាត់គាត់ឆ្ងាញ់នឹងកាហ្វេឬក៏ធ្វើមុខជូររីសាកាហ្វេគាត់អត់លាយគ្រឿងអត់ត្រូវដូចគ្នាបើអ្នកមានអឺនិយាយថាមានកោដៅហើយប៉ុន្តែអ្នកកំពុងដើរទៅរកវាអ្នកដឹងខ្លួនឯងផ្ទាល់តែម្ដងថាវាដូចថាអឺផ្លូវអលក្ខផ្លូវអលក្ខលេខកលុកអាហ្នឹងឯងជាឧបសគ្គរបស់យើងទីយើងត្រូវដឹងឧបសគ្គយើងត្រូវដឹងអ្វីដែលជាចឹងនិយាយថាផ្លូវលោផ្លូវរលំមានន័យថាឧបសគ្គយើងហើយនឹងតែយើងត្រូវធ្វើម៉េចដើម្បីបានទៅវាបើអ្នកអត់ទាន់មានគោលដៅសម្រាប់ជីវិតរបស់ខ្លួនខ្ញុំគិតថាអ្នកគួរតែបង្កើត dream មួយបង្កើតក្តីសុបិនមួយសម្រាប់ជីវិតរបស់អ្នកគួរតែបង្កើតមិនគួរទុកឲ្យជីវិតនេះនៅអញ្ចឹងទេចឹងនិយាយថាកុំទុកវាប្រើវាទៅវាជាឡានវាជាឡានហើយវាចឹកអ្នកនឹងដឹងថាពេលដែលអ្នកមានគោលដៅមួយពិតប្រាកដពេលដែលអ្នកមាន goal មួយពិតប្រាកដអ្នកនឹងដឹងថាអ្នកសប្បាយហើយអ្នកក៏ជួបនឹងភាពចឹងនិយាយថាល្វីងជួចចត់នៅក្នុងនឹងដែរគោលដៅសំខាន់ហេតុអីបានយើងចាំបាច់គោលដៅអ្នកមិនមែនជាមនុស្សម្នាក់ដូចជាក្បួនដែលអន្តែតនៅលើសមុទ្រទេអត់មានកោះត្រើយមិនដឹងជាទៅណាដូច្នេះក្នុងនាមជាមនុស្សកាលណាយើងមានគោលដៅមួយពិតប្រាកដណាមានពិតណាធ្វើឲ្យជីវិតរបស់យើងរីករាយពេលបាត់ទៅពេលខ្លះវានឹងជួបនឹងការឈឺចាប់មានន័យថាដូចជាការបោកប្រាស់ណាដូចជាពេលខ្លះចង់បោះបង់គោលដៅនឹងបើសិនជាគោលដៅនឹងធំគោលដៅនឹងធំចង់បោះបង់តែខ្ញុំប្រាប់ថាជីវិតមានមនុស្សខ្លះគាត់អាចទៅដល់គោលដៅរបស់គាត់បានគាត់ប្រើពាក្យមួយថា never give up មានន័យថាមិនដែលបោះ
up. Never give up. Never shut up. Never let up. You are taken up. មានន័យថាចាប់យកគោលដៅអ្នកឲ្យបានចាប់យកគោលដៅអ្នកឲ្យបានអ្នកនឹងពេលដែលអ្នកកំណត់គោលដៅខ្លួនឯងអ្នកនឹងដឹងថាជីវិតអ្នកពិតជារីករាយអ្នកមិនគួរណារស់នៅខ្ញុំនិយាយតដែលទីចុះអ្នកមិនគួរណារស់នៅដោយគ្មានគោលដៅទេអ្នកមិនគួរណារស់នៅដោយគ្មានគោលដៅជីវិតទេមិនគួរទេយ៉ាងហោចណាស់ក៏អ្នកចង់និយាយថាអាចដឹកនាំជីវិតរបស់ខ្លួនបានដែរដឹកនាំជីវិតរបស់ខ្លួនបានដែរខ្ញុំឧទាហរណ៍ការដែលខ្ញុំរៀននៅវិទ្យាល័យបន្តិចក៏ប៉ុន្តែខ្ញុំមិនដឹងថាខ្ញុំធ្វើអីឲ្យប្រកបទេចង់ធ្វើអីឲ្យប្រកបទេក្នុងជីវិតហ្នឹងតិចតិចថាអូយពេលរៀនចប់វិទ្យាល័យគួរតែរៀនច្បាស់ព្រោះស្រឡាញ់រឿងនយោបាយតិចតិចក៏គិតថាអូដូចចង់រៀនសំណង់ណាតិចតិចក៏គិតថាអូយចង់រៀនប៉ែតណាអើចង់រៀនប៉ែតចង់រៀនប៉ែតខ្ញុំជាប់ខ្ញុំជាប់ខ្ញុំជាប់បញ្ញាបត្រផ្នែកអក្សរសាស្ត្រនៅសាលាកំហងឆ្នាំ2009ទីងយូរដែរដល់ប្រហែលជា6 7ឆ្នាំហ្នឹងណា6ឆ្នាំហ្នឹងអូខេអញ្ចឹងយើងអត់ដឹងថាគោលដៅយើងជាស្អីចង់និយាយថានៅវិទ្យាល័យប្រហែលជាมันមានអ្នកណាប្រាប់ធម្មតាទេក្មេងហ្នឹងបើយើងចេះបញ្យលចេះបង្ហាញវាវាអាចដឹងវាអាចកំណត់គោលដៅប៉ុន្តែបែរជាគ្មាននរណាប្រាប់ចេះតែស្រមៃខ្លួនឯងចេះតែស្រមៃខ្លួនឯងវាវាអាចឲ្យយើងចេះតែស្រមៃអូខេតែខ្ញុំសូមនិយាយមកកាន់ហេតុអីបានយើងចាំបាច់កំណត់គោលដៅរបស់យើងសំខាន់វាពិតជាសំខាន់នៅក្នុងជីវិតរបស់យើងយើងមិនអាចត្រេតត្រតបានទេយើងមិនអាចត្រេតត្រតបានទេអ្នកខ្លះថាអូតើខ្ញុំគូកំណត់គោលដៅតើខ្ញុំចង់ធ្វើអីខ្ញុំអត់ដឹងថាខ្ញុំចង់ធ្វើអីឲ្យប្រកបអ្នកខ្លះគាត់និយាយថាខ្ញុំអត់ដឹងថាខ្ញុំចង់ធ្វើអីឲ្យប្រកបអ្នកមើលជីវិតអ្នកបើសិនជាយើងអត់ដឹងថាយើងធ្វើអីឲ្យប្រកបស្អីគេគោលដៅនឹងស្អីគេគោលដៅសម្រាប់ជីវិតរបស់យើងវាពិបាកបន្តិចនៅក្នុងការកំណត់យកវាពិបាកក៏ប៉ុន្តែគេធ្វើបានពិបាកក៏ប៉ុន្តែគេធ្វើបានអឺអ្នកខ្លះគាត់ set គោលដៅនឹងតិចតិចមែនទេថាខ្លីខ្លីទូទូគោលដៅរបស់គាត់នឹងគឺថាមិនមានដល់អ្នកខ្លះគាត់ set គោលដៅធំគាត់ចង់ខ្លាចទៅជាអ្នកដឹកនាំលំដាប់កំពូលរបស់ពិភពលោកអ្នកដឹកនាំក្នុងប្រទេសអឺជាសាស្ត្រាចារ្យផ្នែកអសសាស្ត្រផ្នែកគីមីវិទ្យាផ្នែកគណិតវិទ្យាផ្នែក IT ឬក៏ផ្នែកអីផ្សេងផ្សេងទៀតសុខអ្នកខ្លះទៀតគាត់ថាគាត់ចង់ធ្វើជាអ្នកម្ចាស់កសកម្មមួយម្ចាស់ឧស្សាហកម្មមួយម្ចាស់ជាពាណិជ្ជករម្នាក់ជាគ្រូបង្រៀនផ្នែកភាសាអង់គ្លេសម្នាក់វាអត់បញ្ហាថាអ្នកកំណត់គោលដៅអ្នកផ្លៃប៉ុណ្ណាទេតែដំបូងដែរអ្នកត្រូវគិតដល់ពីថាតើអ្នកជាផ្សេងបងខ្ញុំគិតថាហើយជាបងខ្ញុំនៅវិទ្យាល័យបងគួរតែអ្នកគួរតែស្វែងយល់អំពី
គោលដៅនៃជីវិតបើអ្នកមានហើយអ្នកគួរតែពុះពីរកវាទៅអ្នកនឹងដឹងថាវាពិតជាធ្វើឲ្យជីវិតរបស់យើងមានន័យព្រោះអ្នកខ្ញុំដឹងថាវាធ្វើឲ្យជីវិតរបស់យើងមានន័យមិនត្រឹមតែយើងអាចជួយខ្លួនឯងទេកាលណាយើងមានគោលដៅមួយច្បាស់លាស់វាមិនត្រឹមតែអាចជួយខ្លួនឯងមួយទេតែយើងអាចជួយគ្រួសារហើយលើសពីនោះទៀតយើងអាចជួយប្រទេសជាតិយើងបានភាពជាគំរូរបស់យើងដើម្បីកំណត់គោលដៅមួយទេខ្ញុំមិនចង់សំដៅទៅលើអ្នកដែលថាទៅប្លន់ទេណារៀបគម្រោងទៅប្លន់ទេណាអរេណាគោលដៅរបស់យើងអមតាយើងចង់ក្លាយជាអ្នកជំនួយម្នាក់នេះថាយើងកាលណាយើងកំណត់គោលដៅសម្រាប់ជីវិតរបស់យើងយើងនឹងក្លាយជាម្ចាស់លើជីវិតរបស់យើងហើយបើអ្នកមិនកំណត់គោលដៅទេមានន័យថាយើងទៅធ្វើការឲ្យគេមិនជាអ្វីទេណាទៅធ្វើការឲ្យគេក៏មិនជាអ្វីដែរណាជួនកាលមនុស្សម្នាក់គាត់ល្អគាត់ល្អអញ្ចឹងយើងទៅជួយបំរើគាត់ជួយគាត់ឧទាហរណ៍ថាមានអ្នកនយោបាយម្នាក់ដូចដូចលីខាន់យូជាឧទាហរណ៍ដូចលីខាន់យូដូចអីអញ្ចឹងដល់នេះគេគាត់មានគាត់មានអ្នកដែលស្ម័គ្រស្លាប់បំរើគាត់ណាស្ម័គ្រស្លាប់បំរើតែម្ដងស្ម័គ្រស្លាប់បំរើនោះហើយចង់និយាយថាវាអត់ទោះអីខុសទេវាអត់ទាំងខុសទេប៉ុន្តែអ្នកបើអ្នកមាន dream ហើយអ្នកគួរតែធ្វើទៅដើម្បីកំណត់គោលដើម្បីនាំជីវិតរបស់អ្នកទៅរកគោលដៅរបស់អ្នកគួរតែធ្វើវាឲ្យបានអញ្ចឹងការកំណត់គោលដៅរបស់ខ្លួនឯងគឺសំខាន់ទីមួយយើងអាចអោជីវិតនេះវាស្គាល់អត្តន័យនៃជីវិតពិតខាតមកជីវិតជាមនុស្សត្រូវតែត្រូវតែមានគោលដៅខ្លួនឯងវាអោយើងស្គាល់រសជាតិផ្អែមល្វីងជូរចត់ជាជីវិតពិតជាមានន័យពិតជាមានន័យស្គាល់រសជាតិបែបហ្នឹងហើយយើងអាចជួយខ្លួនឯងជួយគ្រួសារជួយអ្នកដទៃឬក៏ជួយសង្គមទាំងមូលតែម្ដងនៅពេលដែលយើងធ្វើនយោបាយខ្លាំងជាអ្នកដឹកនាំសម្រាប់ប្រទេសគឺយើងជួយប្រទេសជាបានទាំងមូលឬក៏យើងជួយសហគមន៍ឬក៏យើងជួយចង់និយាយថាប្រជាពលរដ្ឋតាមភូមិឃុំអាហ្នឹងគឺគោលដៅរបស់យើងឲ្យតែអ្នកមានគោលដៅច្បាស់លាស់ហើយប្រឹងតរវាយូរនឹងឆាប់គង់តែទៅដល់ទេប៉ុន្តែមិនចង់និយាយថាមិនយកប្រច័ណ្ឌមកដាក់លើផែនដីណាអាហ្នឹងទៅអរុទេគេត្រូវប្រើពាក្យស្មាតគេប្រើពាក្យស្មាតមានន័យថាយើងស្មាតមានន័យថាស្មាតនឹងមានន័យថាម៉េចស្មាតនឹងមានន័យថាម៉េចអ្នកអាចឆ្លាតជាបានខ្ញុំអត់មានពេលនិយាយច្រើនអូខេខ្លាច Facebook វាមិនអនុញ្ញាតឲ្យយើងបង្ហោះលើសពីបង្ហោះឬក៏ post វីដេអូរបស់យើងលើសពី30ទៅលើសពី30មីនាទីដូច្នេះសូមសង្កេតឲ្យខ្លីៗទៅតាមមានតាមរ៉ាននៅវីដេអូក្រោយៗសម្រាប់ Facebook page samanu.com ខ្ញុំឧទាហរណ៍មួយពលករយើងដែលទៅមានឱកាសទៅកូរ៉េទៅជប៉ុនទៅថៃឬក៏ទៅប្រទេសផ្សេងៗទៀតដែលថាប្រទេសដែលគេផ្ដល់សិទ្ធិសេរីភាពឲ្យយើងខ្ញុំគិតថាក្នុងនាមយើងជាពលករមែនវាកំសត់ដែលយើងប្រត់ប្រាស់ឪពុកម្ដាយយើងប្រត់ប្រាស់បងប្អូនណាប៉ុន្តែដើម្បីជីវិតដែលធូរធារមានន័យថាជីវិតដែលអាចរស់ដែលអាចមានចឹងនិយាយថាមានប្រកាសចាយបើយើងរស់នៅស្រុកខ្មែរ
tôi đang sẽ phá gì nữa trong từ từ mình bị dây không đang sẽ bàn dương mặt từ thua ca nơi sổ kê cho lòng đang được sổ kê bị khá trong khi nhờ cô lô con nơi cử lý còn slap chúng đang thật slap một vị ấy vì chịp mẹ nào rộng thà đốc đùn nông nghiêm dương chịp cô lô con mẹ dương khí chắc ngay sớp có bần tay nhạc cua tài miên tìm cua tài miên cái đây sự bần rồi bỏ nè chúng ta hỏi thật cô lô con nơi cử lý cho thưa ca ok nơi nơi cử lý bay chân nắm rưu cổ bằng to lửa vì nắng rưu cổ này khắc thư để bị chân nắm khi mà chú bạc rằng nâng có bằng tay bởi nha ao ao bà ao đây sụp bằng rồi bỏ nha ốc bồ má thà nha từ thư ca bắt nay ở cả sĩ căng nơi cơ thể cổ rê nha trực đăng nha trực sở mây thà bê đã khiêm chọc cách công ta thư ca nơi cổ rê khiom miên dream mùi cứ tha bữa nay miên dream hay lo sản phẩm chế biến của này cứ tha ao cái gì mà tha khiom miên dream mùi bây giờ khiom trở lọt từ sọc mai với khiom nâng bằng cát robot chỉ cả sự cảm rồi sọc mai dương bị bắt đầu ở cao dương sản phẩm bị sai cả sự cảm khá này vì thế này khiom cứ tha khiom nâng bằng cát và lật được phó để miên quân làm hiệp mùi đâm bay ở lụt đâm bay chai chai tại đó là vị trí bộ rốt không ai đai phần lực khoa dư nâng là o đôi dân thư nâng sốc khỏe để kết bị sốc quân lập hiệp chẳng á quân lập hiệp đâm bay chai chai ở vị trí bộ rốt không nhắm hơi nguyên sốc lập hiệp tiền tiết hai chùm nuôn bát cứ chùm bát cứ nê chùm nuôn cứ bát cứ với sư trần chùm nuôn đại thông thông tiền lai nâng không bị bốc lụt ni hiệp sư trần mình này thay dân lụa rồi bỏ bật dân lụa rồi bỏ bật tâm lấy mất thiệt lại thì ai tôi tua cho bạn nó không tìm xa nhẹ nâng chụp chảy nhẹ nâng chụp chảy nhưng chẳng nhẹ áo cái đây xa máy bê nhẹ ta đo bà tế của rể hay nhẹ thơ ca chỉ cả sĩ cảm thơ ca chỉ nhẹ thơ cả sĩ cảm khi mua tôi hoa thật đang spay rư có đang lại bò mà chẳng thật ai sao không ai dưỡng là ai đang bò ba này bởi sân nhẹ mình ở các nhẹ ai đang spay được có đầm cho người ta đầm nắm để ai dùng một đầm sụp mai ba nét trâu chùm nai pê và lia dạp bự mà đập bây chân nam khiêm chưa ta chè bây chân nam khiêm chưa ta chè bàn tay nét trâu ôm cái đầy sụp bần rồi bỏ nét ở chuộc hai nét trâu đăng tha pi chùm nó chạp đầm nét ở đăng ấy tưởng ốc pi nét pê nét từ sụp pi sụp mái tất lo lô cổ rê nét ở đăng ấy tưởng ốc ẩm tì rương ca nằm độc và chạy cả tê ấy tưởng ốc nhưng chân nét trâu ta bỏng can chùm nét đăng bỏng can chùm nét đăng phần này vì bất chí sống khăn nó bị đàn nẹ trở lòng ở bình chứ mỗi nâng tức bạc đàn nẹ rộng bà nâng nẹ ách dụng một vì nè dụng không ca tâm độc nẹ hai rõ tìm xa nẹ thở kịch thà ta thơ mấy riêng ở trẻ không dạ bị bây chân năng nâng riêng ở trẻ thêm bạc thà sơ xê cót trà an thêm bạc thà sơ xê cót trà an thoát chi video tám tệ ở quầy để nhà ai thưa tờ bàn đập bay bằng can chụp nét đăng rồi bỏ dương cái này dương che hơi và tóc mau dương che dương bật mình để tham practice dương ăn ở quán việt chân dương chụp lõng chụp nét đăng nâng máu à nhóm nâng khai từ chia mà chắc cả sự cam mà chắc cả sự than muối rồi còn mà chắc cả sự cam mà chắc cho người than mà chắc cả sự than muối để tăng lại đi lại đi lụ
នឹងខ្វះទីនៅក្នុងសន្តាគារនៅក្នុងស្រុកខ្មែរយើងអាចសំខាន់យើងសមត្ថភាពយើងអាចប្រកួតជាមួយនឹងគេតាក់តងសន្តាគារដើម្បីលក់ស្បៃយើងដែលល្អល្អមានគុណភាពនរណាក៏គេចង់ហូបដែររបស់ល្អគាត់នឹងគេមិនដឹងមកពេលដែលយើងលក់របស់ល្អនរណាក៏គេចង់ហូបដែរគាត់តែគេមិនដឹងអញ្ចឹងយើងត្រូវទីទឹកអប់ក្តីសុបិនរបស់យើងពេលទៅដល់លើទឹកដីកូរ៉េខ្ញុំថាពលកោទូទាំងពិភពលោកអតិជនជាតិខ្មែរយើងស្ដាប់ភាសាខ្ញុំស្ដាប់ភាសាខ្មែរនិយាយបានអញ្ចឹងអ្នកអប់ក្តីសុបិនរបស់អ្នកថាអ្នកនឹងវិលមកវិញជាកសិករមែនទេណាសុខទៅឃើញសុខគេកសិករមែនតែគេមានណាគេអាចបើប្រាក់ខែឲ្យយើងបានមានន័យថាម៉េចឬក៏អ្នកបច្ចេកទេសចិញ្ចឹមសត្វចិញ្ចឹមត្រីឬចិញ្ចឹមអីជាបច្ចេកទេសមួយដែលផ្ដល់គុណភាពត្រីតើអ្នកថែរក្សាត្រីអីល្អអញ្ចឹងយើងអោបក្តីសម័យរបស់យើងហើយយើងពង្រឹងចំណេះដឹងរបស់យើងមានតែជំនាញមួយពិតប្រាកដមានតែជំនាញមួយពិតប្រាកដគោលដៅរបស់អ្នកនឹងខ្លាយជាការពិតហើយរយៈពេល3ឆ្នាំបើសិនអ្នកមានពេលវេលាចំណាយក្នុងការសិក្សាភាសាកូរ៉េឬក៏ភាសាអង់គ្លេសក៏បានដែរណាអង្គុយសរសេរក្តីសុបិនអ្នកអានច្រើនចេះច្រើនអានច្រើនចេះច្រើនអ្នកនឹងឃើញថាអ្នកកំពុងតែដើរទៅរកគោលដៅរបស់អ្នកកាន់តែគិតទៅជាមិនខាត់ជារឿងពិតជាបទពិសោធន៍តែអ្នកល្បីល្បីនៅក្នុងពិភពលោកគេធ្វើបានអ្នកល្បីល្បីក្នុងពិភពលោកគេធ្វើបានអឺនេះហើយអ្វីដែលយើងទៅធ្វើការសប្បាយក៏យើងមានគោលដៅរបស់យើងក៏យើងមិនភ្លេចជឿទេនៅពេលដែលយើងធ្វើបែបហ្នឹងពេលយើងត្រឡប់មកផ្ទះវិញម្ដាយយើងឪពុកយើងរីករាយពេលឃើញកូនខ្លួនខ្លាចជាមនុស្សបែបហ្នឹងថាម៉ែកូនមានបំណងបែបនេះហើយកូនប្រឹងរៀនកូនអោបសក្តីសុបិនរបស់កូនម៉ែទុកចិត្តលើកូនសួរថាតើឃើញអ្នកមិនត្រឹមតែជួយខ្លួនឯងទេតែអ្នកដល់ក្តីញញឹមស្នាមញញឹមយ៉ាងពិតប្រាកដនៅលើផ្ទៃមុខរបស់អ្នកម្ដាយលោកឪពុកយ៉ាងពិតប្រាកដនេះជារឿងពិតសាក់របស់ធ្វើអោបក្តីសុបិនរបស់អ្នកហើយវិលត្រឡប់មកស្រុកខ្មែរវិញជាមួយនឹងក្តីជាមួយនឹងចំណេះដឹងអនុវត្តវាចំណេះដឹងបើយើងអត់អនុវត្តវាវាស្មើនឹងសូន្យដែរតែយើងអនុវត្តវាបង្កើតវាសាក់របស់ធ្វើវាដោយកម្លាំងញើសឈាមរបស់យើងអ្នកនឹងអ្នកឡែងធ្វើជាអ្នកឡែងបំរើអ្នកណាហើយគឺអ្នកបំរើខ្លួនឯងអ្នកជាចៅហ្វាយរបស់ខ្លួនឯងជីវិតរបស់អ្នកពិតជារីករាយរីករាយនេះជាឧទាហរណ៍មួយដែលខ្ញុំជួបប្រទេសហើយថាវាជាឧទាហរណ៍មួយសម្រាប់ពលករសម្រាប់និស្សិតសម្រាប់អ្នកដែលទើបតែរៀនចេញពីវិទ្យាល័យមានន័យថាចូលរៀនដល់ថ្នាក់ទី12ត្រៀមនឹងប្រឡងបញ្ចប់ថ្នាក់វិទ្យាល័យបាក់ឌុបឡងបាក់ឌុបថ្នាក់ទីកម្រិតទី12អ្នកក៏គួរតែមានសក្តីសុបិនដែរមានសក្តីសុបិនរៀងខ្លួនគុំតែសុបិនរបស់អ្នក
ខ្ញុំឃើញជីវិតតែខ្ញុំចង់ប្រាប់មួយថាជីវិតមានន័យពិតប្រាកដណាស់ជីវិតយើងនេះមានន័យពិតប្រាកដណាស់នៅពេលដែលយើងធ្វើការងារមួយចង់និយាយថាការងារសប្បុរសធម៌ការងារសប្បុរសគឺការងារជួយសង្គមការងារទទួលខុសត្រូវចំពោះប្រទេសជាតិជីវិតរបស់យើងណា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 គេមើលមកយើងមិនមែនចង់ឲ្យគេសរសើរយើងទេប៉ុន្តែជីវិតបែបហ្នឹងគឺជាជីវិតមានន័យបំផុតអ្នកមិនគួររស់នៅតាមនិយាយថាតើមនុស្សណាម្នាក់ដែលពេញចិត្តថាអូអ្នកនេះអាត្មានិយមតើណាម្នាក់ពេញចិត្តមនុស្សអាត្មានិយមអត់ទេនេះការចែករំលែកការចែករំលែកការណាមានអ្នកប្រាជ្ញាច្រើនហើយមានអ្នកជោគជ័យច្រើននេះជាអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់ផងដែរបន្ទាប់ពីយើងអោបសក្តិសមិនរបស់យើងហើយយើងយកមកអរវត្តដើម្បីជីវិតរបស់យើងគោលដៅរបស់យើងហើយគោលដៅរបស់យើងអាចចែករំលែកដល់អ្នកដទៃទៀតជារឿងដែលសំខាន់បំផុតចែករំលែកដោយសប្បាយរីករាយជីវិតបែបមកពិតជាមានន័យពិតជាមានន័យស្លាប់ទៅគេចង់ចាំគេថារស់នៅឲ្យគេនៅឲ្យគេស្រឡាញ់ទៅឲ្យគេរលឹកនេះជាពាក្យខ្មែររបស់យើងខ្ញុំមានឃ្លាមួយខ្ញុំចង់និយាយថាអ្នកគឺជាអ្នកកំណត់វាសនារបស់អ្នកមិនគួរឲ្យអ្នកដទៃកំណត់ឲ្យទេអ្នកគឺជាអ្នកកំណត់ជោគជ័យរបស់អ្នកអ្នកគឺជាអ្នកកំណត់គោលដៅរបស់អ្នកយ៉ាងពិតប្រាកដឲ្យជីវិតរបស់អ្នកជាមួយដែរដើរទៅជាមួយនឹងផែនការរបស់អ្នកដែលមានផែនការច្បាស់លាស់ហើយអ្នកយកផែនការនោះទៅអនុវត្តជីវិតរបស់អ្នកពិតណាស់នឹងទទួលបាននៅអ្វីដែលអ្នកចង់បានសូមអរគុណនឹងមានវីដេអូអាប់ដេតសម្រាប់ page.samanu.com សង្ឃឹមថាវាជាចំណែកមួយដែលអាចជួយអ្នកបានមានអ្វីដែលខ្ញុំចង់និយាយឃ្លីចុងក្រោយដែលខុសនៅក្នុងចិត្តរបស់ខ្ញុំអ្នកខ្លះនៅក្នុងអ្នកខ្លះគាត់ចេះប៉ុន្តែគាត់លាក់តែសម្រាប់គ្រូគាត់ចាត់ទុកថាវាគាត់ជាគ្រូរបស់ខ្ញុំចឹងគាត់មានឃ្លាមួយកថា Don't put your music inside Don't put your music inside មានន័យថាកុំទុកចំណេះដឹងនៅក្នុងខ្លួនយើងបើអាចចែករំលែកបានអ្នកត្រូវតែចែករំលែកសូមអរគុណសូមជម្រាបលា